ចាឯងទៅរកស៊ីប៉ុន្មានឆ្នាំនេះសល់លុយប្រហែលដែរហើយមានឡានមានអីជិះគេនៅហើយមើលតែសាច់ឈាមឯងស្គមស្លេកស្លាំងសម្បើមែនអាជក់ឆ្នាំមែនបើរត់កូនអ៊ំវិញអត់ធ្វើការឆ្ងាយទេធ្វើការសំណងចិត្តទេប្រពន្ធវាធ្វើការអង្ចាក់ជិះកោឡាឡើងថ្មីជ្រឹងតម្លៃ3000ជាងណាហើយចុះកូនអញថាំងឯនឹងមកផ្ទះយូរនោះយូរចាំមើលមួយថ្ងៃអត់ឃើញទេណាតែធ្វើការ3-4ឆ្នាំអូនឹកសឹងអីហើយមកមកមកដល់ទៅវើយពុកអ្នកដើមហាមដល់មកកូនគួយមកជ្រាបសួរពុកមកមកគួយមកកូនពុកសុខសบายហ៎សុខសบายតើកូនអូយពុកណាកូនណាហើយបានអីហ្នឹងមានអីពុកញ៉ាងងៀតកូនងៀតកបៃមិនតែងផ្ញើពុកណាហើយទុកផ្ញើអ្នកចិត្តខាងខ្លះព្រោះឯកូនចេញពីស្រុកយូរហើយហ្នឹងហ្នឹងហើយយើងចេញពីស្រុកយូរមកផ្ទះម្ដងមិនលឿនមិនកាក់ជូនចាស់ចាស់ខ្លះទៅបាទពុកបាទហ្នឹងហើយឥឡូវទៅមួយទឹកមួយអាហូបបាយតើចាពុកទេណៃទេនទេណាអូអង្ការមកគុលីបងអើហើយម៉េចលើតំណងឲ្យកូនឯងលេងស្រុកអ่ะទៅមកដល់បងអើយអើអញស្មានវាងាប់បាត់ហើយបាត់តំណង3-4ឆ្នាំអត់បាននិយាយចឹងអើបើវាចឹងមែនកូនគេទៅរកស៊ីមួយឆ្នាំមកលេងស្រុក3-4ដងកូនឯងទៅម្ដង3-4ឆ្នាំអញថាងាប់អេបងធ្វើម៉េចបើគ្នារវល់បងអើរវល់នឹងរកស៊ីបានអីខ្លះហើយសល់អីខ្លះហើយហៅវាមកជួបអញតិចមើលកូនអើយអង្ការមករកអមអមវិញសងមកគួយគ្នាមកអមវិញសងអមអាគួយនេះមកកូនឯងគួយនោះអមសុខសប្បាយទេអមឯងអញមានតកាតុកឯងមើលសាច់ឈាមអញដឹងឯងចាឯងទៅរកស៊ីប៉ុន្មានឆ្នាំនេះសល់លុយប្រហែលដែរហើយមានឡានមានអីជិះគេនៅហើយមើលតសាច់ឈាមឯងស្គមស្លេកស្លាំងសម្បើមែនអាជក់ឆ្នាំមែនហើយក៏កន្លែងការងារឯងហ្នឹងអត់មានអីស៊ីប្រវត្តិវេទនាមែនអូយអមខ្ញុំមានបានជក់ឆ្នាំមកពីណាបងបងឯងមិនសួរសុខទុក្ខកូនខ្ញុំឬមកបន្ទប់ប្រាប់អើយបងបានបន្ទោសប្រអាប់ទេតែអ្នកស្រុកដែរភូមិយើងគេមានឡានជិះគ្រប់គ្នាហើយតែកូនឯងទៅរស់ស៊ី3-4ឆ្នាំមកវិញអត់មានឡានមានអីជិះអញ្ចឹងខ្មាស់គេអូឡានមែនអ៊ំខ្ញុំបាញ់និយាយទេសមត្ថភាពក្មួយឯងគ្មានលុយទិញឡានជិះទេបើរត់កូនអ៊ំវិញអត់ធ្វើការឆ្ងាយទេធ្វើការសំណងចិត្តទេប្រពន្ធវាធ្វើការអង្ចាក់ជិះកូឡាឡើងថ្មីជ្រឹងតម្លៃ3000ជាងអូរត់កូនអ៊ំបកកែអញ្ចឹងអ៊ំហេកូនអ៊ំបកកែអញ្ចឹងកាត់មកអ៊ំអើយកតែយកលុយ20000ជូនអ៊ំងាប់អាទៅរស់ស៊ីប៉ុន្មានឆ្នាំមកវិញជូនតែអញមកកញ្ចប់លុយ20000ហ្នឹងណាដឹងអញ្ចឹងអញមកលេងផ្ទះហើយនាំខាត់ពេលទេអញទៅអ៊ំឯអ៊ំគាត់តែកូនខ្លួនឯងមានឡានកូឡា2000ជិះសោះអួតនោះអួតធ្វើដូចពួកយើងណាមានឡានជិះអញ្ចឹងអូយអូនអូនឯងតែមាត់តែអីគេចាស់ចាស់ភូមិបងតែអញ្ចឹងទេឃើញយើងទៅធ្វើការឆ្ងាយអវត្តមានសល់អីហ៎គាត់ចេះតែឌឺដងយើងអញ្ចឹងហើយអ្នកខ្លះសួររឿងប្រាក់ខែប្រហែលអីប្រហែលអូនឯងចាំទៅឆ្លើយទៅមកព្រឹកដល់ល្ងាចឆ្លើយអត់ដល់ហឹងហើយបងឯងក៏អញ្ចឹងដែរឡានមានអត់ព្រមជិះមកតែឲ្យបងធាខ្ចីយកចុះបបអូនឯងគាត់ត្រូវការអីអូនអត់ឲ្យគាត់ខ្ចីមិនកើតហើយយើងមកលេងស្រុកអញ្ចឹងមិនបាច់ចាំមកអួតសម្ញាញ់តសម្បត្តិលុយឡានអីទេដូចពាក្យចាស់ពោលថាអ្នកមានរត់តែមានព្រោះធ្វើក្រអ្នកក្ររត់តែក្រព្រោះសម្ដែងធ្វើមានអូនហ្នឹងហើយដាក់ខ្លួននឹងទៅលុយរកចូលមកមួយខែរាប់ពាន់ដុល្លារមកឲ្យអ្នកចិត្តខាងមើងងាយកូនណាអង្គនិយាយយីទៅកូនហ្នឹងហើយពុកខ្ញុំមកហ្នឹងហើយខ្ញុំគិតវាយអាផ្ទះចាស់នេះធ្វើផ្ទះថ្មីឲ្យពុកហើយខ្ញុំធ្វើបន់ឲ្យពុកចឹងណាពុកអើរត់ថ្ងៃណាអូអញបេះស្វាយណាហើយមកយូរណីអើឯងមក5-6ថ្ងៃឯណាអីហោស៊ីឥឡូវកាក់កបអត់មានអីមករស់ហ្នឹងនេះគ្នាហៅបន់មួយចុះហើយមានលុយធ្វើបន់ទៀតអើយបងឯងដឹងទេធ្វើបន់របស់យើងលុយចំណេញទៅវិញហ្នឹងឯងបានណានិយាយចឹងខ្ញុំនិយាយមានឯខុសបបមកផ្ទះ30-40ម៉ឺនទទួលគ្នាបានមក5តុកកញ្ចក់បច្ច័យបានមកកណោ
ខ្ញុំក៏មានលុយធ្វើបុណ្យដែរម៉ាធ្វើបុណ្យឲ្យចំណេញសោះម៉េចមិនបានឯងនិយាយអញ្ចឹងធ្វើបុណ្យមិនមែនកាត់រឿងខាតចំណេញណាអូនសំខាន់សធាជ្រះថ្លារបស់យើងតាបើម៉ែឯងថាធ្វើបុណ្យចំណេញម៉ែឯងធ្វើបុណ្យទៅចាញ់ខ្ញុំមកចូលរួមចាញ់នេះផ្កើណាញ៉េទៅទៅបាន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 ទៅអីចាំឯងចូលរួមក៏បានដែរយើងហ្នឹងតើវិញតើសិនណាបងបាទចាំឯងធ្វើបន្តិចហែកចោលអេអូនឯងហែកអីអាសធាបើគេហៅយើងទៅទៅយើងចូលបុណ្យ 20,000 យើងខ្ចប់បបោ 2,000 មកហើយតែក្រោយពីយូរទៅវាមានអីទៅចំណេញចំណេញយើងនឹងបងទៅខ្ញុំទៅឯងអាហើយបងទៅតែឯងមកយកមិនអស់ឯក្មួយមួយមួយក្មួយឯងបងថ្លៃសិតមែនបាទខ្ញុំបងថ្លៃសិតហើយមានកាយដែរអូនអូយហើយបងថ្លៃប្អូនថ្លៃនឹងខុសគ្នាមេឃឯងដែរហ្មងហ្នឹងហើយខ្ញុំជាមួយប្អូនសិតវិញខុសគ្នាបន្តិចមែនអូនហេអត់មានខុសគ្នាបន្តិចទេខុសគ្នាឆ្ងាយហ្មងហ៎មកចុះអូនហេហើយចុះអាសិតនឹងវាទៅរស់ស៊ីស្រុកគេ 4-5 ឆ្នាំហើយគ្មានសល់លុយមួយកាក់មួយសេននេះទេហើយបើក្មួយឯងវិញហ៎មានឡានទំនើបចុះពីលើឡានមកសាច់ឈាមឡើងភ្លឺថ្លាហ្មងណាអូនយកច្រឡំហើយឡាននេះមិនមែនឡានខ្ញុំទេឡានប្អូនសិតតាបាទឡានពូនសិតទេចឹងចាំបើវាមានឡានទំនើបវាមិនជិះមកស្រុកចាំមកជិះឡានឈ្នួលទៅអីអូថ្ងៃមុនប្តីប្រពន្ធខ្ញុំមានការចុះខេតហើយឡានខ្ញុំក៏ខូចក៏ខ្ញុំឆ្លានប្អូនថ្លៃខ្ញុំជិះចឹងណាហើយចឹងវាមានមែនបាទវាមានតាចុះបើវាមានម្លងម្លងធ្វើខ្លួនរ៉ែរ៉ាក់ម៉េចអូការធ្វើខ្លួនរបស់មនុស្សម្នាក់ម្នាក់គឺជាចំណងចំណងចិត្តរៀងខ្លួនពេលខ្លះគេមានតែគេចិត្តធ្វើខ្លួនសាមញ្ញសាមញ្ញណាអូមហើយមួយទៀតប្អូនថ្លៃខ្ញុំមានណាគេមិនមែនមានតែត្រឹមឡានទេគេទិញតែនៅម្ពឹងតម្លៃ 300,000 ជាងណាអូមថាម៉េចវិញមានផ្ទះតម្លៃ 340,000 នៅទីក្រុងទៀតអមរៃលឺគេនិយាយមកពីគេម្ដងនិយាយហ្នឹងបែរមកម៉ែដែរលឺអូម៉ាមនុស្សមួយចំនួនណាមានតិចតួចគេឯងក្អាងអួតបំពងតែមនុស្សដែលមានប៉ិនប្រកបណាគេមិនដែរអួតគេឯងក្អាងឯងចុះម៉ែដែរលឺត្រូវហើយបងអស់សិតណែបងថ្លៃសូឡានតែបងគុណឯងច្រើនណាអត់អីទេបងអើយក្មួយសិតហើយក្មួយអាយរ៉ូស៊ីមានម្លងម្លងអត់ប្រាប់អ៊ំផងអ៊ំខំតែមើងងាយអូយក្មួយអ៊ំសុំទោសណាអូអត់អីទេអ៊ំតែមកថាអាចរកមើងងាយគេនឹងអ៊ំកែបានកែទៅអ៊ំបើអ៊ំលើកតម្កើងខ្លួនឯងទៅជន់ប្រលិចគេអញ្ចឹងវាមិនល្អទេអ៊ំអ៊ំអ្នកស្រុកអ្នកភូមិមួយគ្នាចេញតរស៊ីគ្មានណាគេចង់ក្រោយអ៊ំសិតតែចង់មានទាំងអស់ហ្នឹងប៉ុន្តែអ៊ំឯងវិញឃើញណាគេមានអេបអបគេទៅពេលអ្នកក្រអ៊ំឯងនិយាយឌឺដងឌៀមដាមជន់ប្រលិចគេអ៊ំឯងគួរតែកែទៅអ៊ំអើយអ៊ំសុំទោសណាអ៊ំសុំទោសអ៊ំជប់ធ្វើអញ្ចឹងហើយបាទអ៊ំអត់អីទេអ៊ំតោះបងទៅផ្ទះខ្ញុំអ៊ំទៅលេងផ្ទះខ្ញុំអ៊ំហ្នឹងហើយ